Bạn sầm trong nhịp số lục cầu càng chẳng tha mình trong nhịp số lục cầu càng khné ngay khi một chơi ca thu không bờ đây là cuộc kinh chẳng tha mình đã áo ấy để cho vật trăng vì Marian ca bên nằm lại cái nông mong sắc xà và chẳng khi mình chơi ca bằng khai đôi to tên này chẳng môn năng dương chấp đàm về vì lâm xaសំខាន់dương trờiធ្វើការយល់ដឹងនៃមេរៀននឹងជាមុនសិនអញ្ចឹងមេរៀនហ្នឹងគេចង់និយាយពីការយល់ដឹងអំពីប្រភេទការវាយតម្លៃតាមឋានៈនិងរបៀបប្រើប្រាស់វាឲ្យមានប្រសិទ្ធភាពហើយនៅពេលដែលយើងវាយតម្លៃទោះបីជាយើងប្រើលក្ខណៈបែបណាក៏ដោយក៏វាត្រូវបានប្រើប្រាស់យ៉ាងត្រឹមត្រូវផងដែរហើយយើងនឹងស្វែងយល់កាន់តែស៊ីជម្រៅទៅលើប្រភេទដែលមានប្រសិទ្ធភាពថាការវាយតម្លៃក្នុងសិក្សាអន្តរកម្មរវាងគ្រូនិងសិស្សហ្នឹងវាយ៉ាងណាខ្លះបាទអញ្ចឹងតើស្អីគេជាការវាយតម្លៃតាមឋានៈហ្នឹងការវាយតម្លៃតាមឋានៈហ្នឹងគឺជាដំណើរនៃការលំហូរការប្រមូលភស្តុតាងនៃការរៀនរបស់សិស្សតាមការផ្ដល់មតិកែលម្អដែលយើងហៅថាព័ត៌មានត្រឡប់ហ្នឹងនិងការកែសម្រួលយុទ្ធសាស្ត្រនៃការបង្រៀននិងការសិក្សាដែលលើកកម្ពស់សមិទ្ធផលហើយការប្រមូលភស្តុតាងឬក៏ការដំណើរការនៃការវាយតម្លៃហ្នឹងគឺទី1គឺយើងត្រូវឆ្លងកាត់ដំណាក់កាលប្រមូលភស្តុតាងនៃការសិក្សាអញ្ចឹងការប្រមូលភស្តុតាងនៃការសិក្សាហ្នឹងវាមានច្រើនចំណុចដែលយើងត្រូវមើលទី1គឺយើងត្រូវមើលទៅលើការសង្កេតមិនផ្លូវការមានន័យថាយើងសង្កេតភ្លាមនៅក្នុងថ្នាក់រៀននឹងកំពុងតែយើងកំឡុងពេលដែលយើងកំពុងតែពន្យល់ហ្នឹងគឺយើងត្រូវសង្កេតមើលថាតើសិស្សមានអាកប្បកិរិយាបែបណាខ្លះសិស្សនឹងគួរដូចជាយល់ក៏មិនយល់បានកម្រិតណាអញ្ចឹងហើយយើងត្រូវសួរសំណួរផ្ទាល់នៅក្នុងកំឡុងពេលដែលបង្រៀនហ្នឹងដើម្បីដូចជាសំណួរឆ្លុះប្រចាំងឬក៏សំណួរបំផុសអញ្ចឹងណាហើយលំហាត់ដែលមានរចនាសម្ព័ន្ធពីងាយទៅពិបាកហើយវាមានបតិកលាគ្នាជាមួយនឹងមេរៀនពីមួយទៅមួយទៅណាតែតិចវាតម្លៃផុសតាងដែលយើងបានប្រមូលហ្នឹងយើងត្រូវបកស្រាយអ្វីដែលយើងសង្កេតឃើញដោយមិនមានភាពលំអៀងចំពោះសិស្សនីមួយទេហើយផ្ដល់មតិត្រឡប់ទៅសិស្សវិញភ្លាមបើសិនជាវាចាំបាច់ឬក៏ពេលខ្លះវាអត់បើថាលក្ខណៈកលៈទេសៈវាមិនអំណោយផលយើងអាចពជាពេលក្រោយបានហើយយើងត្រូវតែច្បាស់លាស់ចំពោះការផ្ដល់មតិក៏ដូចជាផុសតាងដែលយើងប្រមូលបាននឹងដើម្បីកុំឲ្យមានការភ័ន្តច្រឡំហើយមួយទៀតគឺការកែលម្អការបង្រៀនអញ្ចឹងយើងរៀនជំនាញនឹងហើយតើជំនាញបន្ទាប់យើងត្រូវរៀនបែបណាទៀតយើងត្រូវដើរតាមជំហានបើសិនជាជំហានដែលយើងបង្រៀននឹងវាមិនទាន់ទទួលបានលទ្ធផលល្អយើងគួរតែប្រើវិធីសាស្ត្រមួយទៀតឬក៏ជំហានបន្ទាប់ដើម្បីឲ្យវាទទួលបានប្រសិទ្ធភាពកាន់តែល្អប្រសើរហើយយើងត្រូវពិនិត្យមើលសកម្មភាពសិស្សថាតើសិស្សមានអាកប្បកិរិយាបែបណាតើសិស្សនឹងយល់ដែរអត់អញ្ចឹងណាហើយយល់បានកម្រិតណាតើពេលយើងសិស្សមានប្រតិកម្មបែបណាខ្លះនៅពេលដែលយើងបញ្យល់មេរៀនហ្នឹងដូចជាប្រតិកម្មចំពោះការងើយឆ្ងល់គឺក៏ប្រតិកម្មថាទទួលបានឬក៏មានភាពស្ពេចស្ពិលអញ្ចឹងយើងត្រូវតែ clear រឿងហ្នឹងអស់ហើយប្រភេទនៃការវាយតម្លៃតាមឋានៈហ្នឹងគឺវាមានពីរគឺក្នុងម៉ោងសិក្សានិងមួយទៀតវាយតម្លៃតាមឋានៈដោយផ្អែកលើការវាយតម្លៃបញ្ចប់អញ្ចឹងនៅក្នុងមេរៀនហ្នឹងគេផ្ដោតតែការវាយតម្លៃក្នុងម៉ោងសិក្សាទេហើយចំពោះការវាយតម្លៃក្នុងម៉ោងសិក្សានឹងជាសោតគឺវាចែកចេញជាពីរទៀតទី1គឺភ្លាមនិងទី2មានកម្រងការវាយតម្លៃភ្លាមហ្នឹងមានន័យថាយើងបរិយាចាប់យើងធ្វើការសួរសំណួរបំផុសសួរសំណួរឆ្លោះប្រចាំងពីមេរៀនហ្នឹងឬក៏សួរសំណួររំលឹកឬក៏សួរសំណួរបែបលក្ខណៈឲ្យសិស្សស្រាវជ្រាវអីចឹងណាឬក៏
បើសិនជានៅគណៈបឋមយើងអត់អាចឲ្យសួរបែបគាត់យល់គឺសួរបែបថាគាត់ចាំបានប៉ុណ្ណាអញ្ចឹងវាល្អជាងព្រោះអីបើសួរតាមការយល់សិស្សបឋមវាពិបាកធ្វើរឿងហ្នឹងភាសាគាត់មិនទាន់យល់បានស៊ីជម្រៅទេមួយទៀតគឺការវិម្លាយក្នុងអង្គសាស្ត្រដែរប៉ុន្តែគឺមានគម្រោងច្បាស់លាស់មានន័យថាយើងអាចមានគម្រោងពីកិច្ចតែងការរបស់យើងឬក៏ពីដើមមកតែយើងថាយើងនឹងមានគម្រោងធ្វើសំណួរនឹងមួយឬក៏ធ្វើតេស្តនឹងមួយហ្នឹងមានគម្រោងទុកជាមុនណាហើយធាតុសំខាន់នៃការដំណើរការបង្រៀនប្រកបដោយប្រសិទ្ធភាពគឺយើងត្រូវត្រួតពិនិត្យជាបន្តបន្ទាប់ពីដូចនិយាយពីខាងដើមពីប្រតិកម្មរបស់សិស្សចំពោះការបង្រៀនរបស់យើងហើយនឹងការរីកចម្រើនរបស់សិស្សចំពោះទៅកាន់ការយល់ដឹងខ្លឹមសារនៃមេរៀនហើយចំណុចសំខាន់នៃការវិនិច្ឆ័យក្នុងអង្គសិក្សាគឺយើងត្រូវសួរសំណួរនិងការសង្កេតរបស់គ្រូនឹងយើងសង្កេតមើលថាតើលំហនៃសកម្មភាពហ្នឹងវាយ៉ាងម៉េចដែរវាមាន flow តែមួយដែរឬក៏អត់វាដំណើរការបានរលូនឬក៏អត់ចឹងហើយតើសិស្សមានប្រតិកម្មយ៉ាងណាចំពោះសកម្មភាពបង្រៀននិងរៀនរបស់យើងនឹងហើយពួកគេនឹងចាប់អារម្មណ៍ឬក៏យកចិត្តទុកដាក់នៅមេរៀននឹងដែរឬក៏អត់មួយទៀតតើយើងក្រោយពីយើងសង្កេតរឿងអស់ហ្នឹងហើយតើយើងគួរតែបង្កើនល្បឿនសិក្សាបង្កើនល្បឿនបង្រៀនឬក៏បន្ថយល្បឿនយើងវាយើងត្រូវលេីមើលតាមស្ថានភាពជាក់ស្ដែងអញ្ចឹងហើយត្រូវផ្ដល់គួរផ្ដល់ឧទាហរណ៍បន្ថែមដែរឬក៏អត់បើសិនជាសិស្សនៅ speaker ទេយើងគួរតែបញ្ចូលបន្ថែមឧទាហរណ៍2 3ទៀតចឹងទៅតែបើសិនជាការយល់ដឹងនឹងគួរសមហើយយើងក៏អាចបន្តទៅមុខទៀតបានបើសិនជាយើងមានពេលតិចតែបើមានពេលច្រើនអាចថែមឧទាហរណ៍មួយទៀតទៅហើយចំណុចទាំងហ្នឹងគឺជាចំណុចល្អនៃការវិនិច្ឆ័យតាមឋានៈនិងការណែនាំប្រកបដោយប្រសិទ្ធភាពហ្នឹងយើងត្រូវដឹងពីអារម្មណ៍និងកម្មភាពពេលសិស្សពេលបង្រៀនហើយរបៀបបកស្រាយដែលបានឃើញបានឮរបៀបឆ្លើយតបរបស់សិស្សនិងរបៀបកែតម្រូវការបង្រៀនរបស់យើងបើសិនជាការបង្រៀន style មួយវាមិនល្អយើងបដូរទៅ style បង្រៀនបែបមួយទៀតទៅបាទជាបន្តទៀតនេះគឺគេនិយាយអំពីការវិនិច្ឆ័យក្នុងសិក្សាដែរប៉ុន្តែគឺ embedded formative assessment បាទអញ្ចឹងនៅក្នុងចំណុចហ្នឹងគោលបំណងវត្ថុបំណងរបស់យើងគឺត្រូវយើងដើម្បីយល់ដឹងពីការវិនិច្ឆ័យក្នុងសិក្សាតាមរយៈការសង្កេតអាកប្បកិរិយាដែលគ្មានវិចារការបង្ហាញទឹកមុខការយល់ដឹងពីការសួរសំណួរផ្ទាល់មាត់និងការយល់ពីប្រភេទនៃការផ្ដល់មតិកែលម្អអញ្ចឹងតើអ្វីទៅជាការតើអ្វីទៅគឺជា embedded formative assessment ហ្នឹងអញ្ចឹងការសង្កេតការវិនិច្ឆ័យក្នុងម៉ោងសិក្សាគឺគ្មានរចនាសម្ព័ន្ធទេមានន័យថាมันមានទម្រង់ឬក៏នីតិវិធីដែលបានកំណត់ប៉ុន្តែវាមិនមែនចៃដន្យទេវាត្រូវកើតឡើងតាមការគ្រោងទុករបស់យើងហេតុអីចាំបាច់ត្រូវសង្កេតសិស្សពេលម៉ោងរៀនដើម្បីមើលពីធម្មជាតិនៃការចូលរួមរបស់សិស្សនិងបំណិនអន្តរបុគ្គលរបស់សិស្សក្នុងការងារក្រុមថាគាត់មានទំនាក់ទំនងជាមួយនឹងសិស្សផ្សេងទៀតហ្នឹងបានកម្រិតណាអញ្ចឹងហើយមើលពីភាពត្រឹមត្រូវនៃចម្លើយកូនសិស្សក្នុងពេលឆ្លើយសំណួរមើលពីបំណិននៃការប្រើប្រាស់ភាសានិងវិទ្យាសាស្ត្រដែលសិស្សប្រើក្នុងការបញ្ចេញគំនិតតើតើគាត់យល់ពីវិទ្យាសាស្ត្រនឹងបានប៉ុណ្ណាអញ្ចឹងហ្នឹងវាចាំបាច់ដែរចំពោះឋានៈបឋមហើយវាមានច្រើនតទៀតដែលយើងត្រូវមូលហេតុដែលយើងត្រូវមើលថាយើងគួរតែផ្ដល់ឧទាហរណ៍បន្ថែមឲ្យសិស្សទៀតអត់ហើយថាតើយើងត្រូវហៅសិស្សមួយណាឲ្យចូលរួមឆ្លើយហើយមើលពីកម្រិតចាប់អារម្មណ៍របស់សិស្សមើលពីកម្រិតយល់ដឹងតាមរយៈការផ្ដល់ចម្លើយហ្នឹងមើលពីអត្តចរិតឬក៏ចិត្តរំភើបសិស្សពេលដែលកូនសិស្សឆ្លើយសំណួរមកហើយការឆ្លើយតបដោយអារម្មណ៍ហ្នឹងប្រកបដោយឥទ្ធិពលរបស់សិស្សមួយទៀតការវិនិច្ឆ័យអាកប្បកិរិយាដែលគ្មានវិចារចឹងគ្រូពឹងផ្អែកយ៉ាងខ្លាំងលើភាសាកាយវិការការបង្ហាញទឹកមុខនិងទំនាក់ទំនងភ្នែករបស់សិស្សសម្រាប់ការសង្កេតដ៏ត្រឹមត្រូវ
mình chăm bạch toa tài miền vì cha bản dương về lại án là dương ảnh mơ về lại tám cái về ca tật mục nhẹ ngông nè nhưng cơ việc cột quan phòng này một con xe có miền có trên gì trên dương ảnh trong cái tật mục bàn chứng anh thành này nên tật mục nó cứ ai bằng hai tranh tam vậy vì ai bằng hai anh thành này tha ca ở tục chất ca nhẹ áo sụp sụp hẹp mong cô cầm hăng rồi có ca sặc sao rồi có bạch nhà chất rồi có ca phải khai chẳng ta dương chỉ cừu nó tới chỗ rồi nét mày xu sầm nua cho mọi anh em sẽ tập hiệp sầm nua dương thử xu sầm nua ban chỉ ba trăm nâng nhiều vô nông cà lái hay xu sầm nua để ban phu cô là mình là thao đồng phương tục chỉ muốn dương thử xu sầm nua để sa nông thạch thành ngô nó ai lái ban đôi về việc cướp của nông cà lái đôi chầm lời xăm rung mật với mật tệ mật tệ tập lập xăm rung ca đó chầm lời và sao nắng hay chỉ viên sầm nua tụi bật dương anh ai xua sầm nua tụi bật bán hay chầm po cái xua sầm nua cho mọt nó nhưng miếng lẽ cái này tụi bảo để ai chơi chầm lời nhân lẽ cái tha chơi lẽ cái này em nó còn chơi đó bên tay việc cho con flow nó chầm lời trong tới miếng chia chơi tập đi còn tới đây nên của ấy một chia này sòng cúng vì miền chầm lời cho ra nó làm thì miền tôi chia sẻ vậy nhưng thầy xưa sầm nua bọt đanh pi chầm lời bọt sắc nắng bây giờ căn tại si chầm lời làm sao mê điến hay chia viếng xưa sầm nua đại sơ mình đăng chầm lời chia viếng xưa sầm nua đại sơ đăng chầm lời hai sầm nua tam đâm đau xăm rúng tam làm sao mê điến chân không miền nắng cứ miền tái năng tí lá xôm con cô từng học ní đã mang cho rốn ca tesna bị đầu lúc chẳng về miền nhóm sớm cho về